ក៏ប៉ុន្តែការកាត់សាច់ព្រាមជើងណាអ្នកទាំងអស់គ្នា គឺយើងមិនបាច់កាត់ស៊ីធំធំអីពេកទេយើងកាត់មកស៊ីទុយទុយល្មមល្មមទៅក៏ OK ដែរហ្នឹងហើយហើយការកាត់ទុយទុយហ្នឹងគឺវាអមិនអាចមុតឬក៏ឈាមខ្លាំងឬក៏មុតខ្លាំងអីទេណាពេលដែលយើងស៊ីទុយទុយណាគឺវាលក្ខណៈថាវាសាច់យើងអាឡង smooth ស្អាតហើយឡងរបៀបសាច់ជើងយើងដូចរបៀបលក្ខណៈយើងដូចយើងរុះចឹងតែក៏ពិតយើងកាត់ធម្មតាទេដល់ពេលដែលយើងស៊ីធំធំណាយើងឃើញសាច់ជើងដែលយើងកាត់ហើយឃើញកឆេកឆោតឆេកឆោតអត់ស្អាតទេហើយយើងស៊ីទូចឹងឃើញសាច់ឡើងអាឡងហើយឡើង smooth ឡើងតុនដូចកញ្ចក់ជើងខ្ចីខ្ចីកូនក្មេងអីចឹងណាហ្នឹងហើយហើយបើសិនជាយើងស៊ីធំធំឃើញកញ្ចក់កឆោតអត់ស្អាតទេព្រោះខ្ញុំធ្លាប់មានខ្ញុំធ្លាប់ជួបឲ្យកញ្ចក់ជើងដែលកាត់មកកឆេកឆោតឲ្យមកកន្លែងខ្ញុំខ្ញុំសេរីឲ្យចឹងណា។